ចាលោកអ្នកនាងកញ្ញាជាទីមេត្រីប្រជាពលរដ្ឋបានបង្ហាញការសប្បាយចិត្តយ៉ាងខ្លាំងដែលរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចធិបតីហ៊ុនម៉ាណែតបានបង្ខិតសាខាបេឡាជាតិសន្តិសុខសង្គមនិងមជ្ឈមណ្ឌលការងារនៅផ្សារទំនើបអ៊ីអនមលសែនសុខធ្វើឲ្យពួកគាត់ចំណេញពេលមិនពិបាកស្វែងរកទីតាំងដោយគ្រាន់តែមកលេងផ្សារទំនើបអ៊ីអនក៏អាចធ្វើបានបសសនិងស្វែងរកការងារបានផងដែរលំអិតព័ត៌មានដោយលោកហ៊ុនស៊ីឡូនការបង្ហាញភាពរីករាយនេះធ្វើឡើងស្របពេលសាខាបេឡាជាតិសន្តិសុខសង្គមហៅកាត់ថាបសសនិងមជ្ឈមណ្ឌលការងារត្រូវបានដាក់សម្ពោធឲ្យដំណើរការនៅផ្សារទំនើបអ៊ីអនមលសែនសុខកាលពីរសៀលថ្ងៃទី16ខែសីហាឆ្នាំ2024នេះជាសមិទ្ធផលថ្មីមួយទៀតក្នុងចំណោមសមិទ្ធផលផ្សេងផ្សេងទៀតជាច្រើនរបស់រាជរដ្ឋាភិបាលអាណត្តិថ្មីដែលដំណើរការរយៈពេលមួយឆ្នាំមកនេះលោកមុនទិដ្ឋសច្ចាជាប្រជាពលរដ្ឋរស់នៅរាជធានីភ្នំពេញនិយាយថាសេវានឹងបានមកដល់ទីតាំងអ៊ីអនរឹតតែល្អប្រសើរទៀតធ្វើឲ្យពលរដ្ឋមួយចំនួនអ្នកណាក៏ស្គាល់អ៊ីអនអញ្ចឹងពេលដែលគាត់ត្រូវការបាននឹងគាត់អាចមកទទួលធ្វើបានដោយមានភាពងាយស្រួលមិនចាំបាច់ទៅដល់ការិយាល័យនាំតែពិបាកលោកថាការបើកសាខាថ្មីនៅផ្សារទំនើបអ៊ីអនមលសែនសុខជាទីតាំងមានផាសុកភាពអំណោយផលសម្រាប់ប្រជាពលរដ្ឋអាចដើរលេងផងធ្វើបានបសសនិងអាចស្វែងរកការងារធ្វើបានថែមទៀតលោកហ៊ូឆៃងុនប្រជាពលរដ្ឋម្នាក់ទៀតនៅរាជធានីភ្នំពេញបាននិយាយថាការបើកឲ្យមានសាខាបសសនៅផ្សារទំនើបអ៊ីអនមលសែនសុខនេះជាការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលក្នុងការឆ្លើយតបការចង់បានរបស់ប្រជាពលរដ្ឋដោយបង្កភាពងាយស្រួលឲ្យប្រជាពលរដ្ឋអាចធ្វើបានបសសបានកាន់តែលឿនរហ័សអ្នកស្រីរាជសាវ៉ាន់ប្រជាពលរដ្ឋមកពីខេត្តកំពង់ស្ពឺបាននិយាយថាអ្នកស្រីសบายចិត្តដែលរាជរដ្ឋាភិបាលបានបង្ខិតសេវាបសសឲ្យកាន់តែគៀកប្រជាពលរដ្ឋដែលធ្វើឲ្យមានភាពងាយស្រួលក្នុងការចុះបញ្ជីធ្វើបាននិងការដាក់ឯកសារស្នើសំណងបសសបានផងដែរចំណែកលោកត្រីមុនីវឌ្ឍនាពលរដ្ឋម្នាក់ទៀតនៅរាជធានីភ្នំពេញបានអបអរសាទរចំពោះការបើកសម្ពោធសាខាបសសនៅផ្សារទំនើបអ៊ីអនខណ្ឌសែនសុខដែលជាទីតាំងពលរដ្ឋនិងអាជីវករពីតំបន់ផ្សេងផ្សេងមិនត្រឹមតែអាចមកទិញទំនិញឬមកដើរកម្សាន្តនោះទេប៉ុន្តែថែមទាំងអាចឆ្លៀតពេលធ្វើបានបសសបានថែមទៀតផងគិតត្រឹមអំណាចខែកក្កដាឆ្នាំ2024បេឡាជាតិសន្តិសុខសង្គមនៃក្រសួងការងារនិងមនុស្សបណ្ដាវិជ្ជាជីវៈមានសមាជិកប្រើប្រាស់សេវាបសសសរុបចំនួន 2,453,914 នាក់ដែលក្នុងនោះសមាជិកបសសជាមន្ត្រីសាធារណៈមានចំនួន 404,365 នាក់សមាជិកបសសក្នុងវិស័យឯកជនចំនួន 1,604,387 នាក់សមាជិកបសសជាបុគ្គលស្វ័យនិយោជចំនួន 283,421 នាក់និងសមាជិកបសសដែលជាអ្នកក្នុងបន្ទុកសមាជិកបសសមានចំនួន 87,909 នាក់